ស្រុកយូទូដោយគ្មានឈប់សម្រាកឡើយស៊ូជាងទើបពី3ថ្ងៃសោះភ្លេចវិន័យឲ្យហើយសូមគោរពមេកងវរសនាឯករាជ្យស៊ីជាងសូមរីកាផឹកទឹកតាមស្រួលទៅណាបាទដំណាប់ទម្លាប់នៅ YouTube ផ្អែមណាស់ទីបញ្ជាការកណ្ដាលសម្រាប់ចិត្តនាំទ័ពចេញពីតំបន់សូវៀតហើយលោកប្រធានថាម៉េចចេញពេលណាហេតុអីបានចេញទៅណាដែរឯងមិនត្រូវសួរទេនេះជាការសម្ងាត់ឯងគួរយល់ហើយណាបាទយល់ហើយយើងឃើញថាឯងដឹកនាំបានល្អណាស់ក្នុងសមរភូមិក្រោយៗនេះដូច្នេះយើងបញ្ជាឯងបង្កើតកងឆ្លប់ពិសេសមួយជាមួយនឹងកងវរៈសេនាឯករាជ្យដើម្បីបេសកកម្មពិសេសដូចជារកផ្លូវថ្មីនិងធ្វើឆ្លប់ឲ្យកងទ័ពធំកងរបស់ឯងគឺដើមនៃកំណើតថ្មីបានទៀនប៉ុន្តែលោកប្រធានឈ្មោះនេះស្ដាប់ទៅពិតជាពិសេសមែនតែវាដូចជាពិបាកណាស់យ៉ាងម៉េចឯងខ្លាចទេអត់ទេប៉ុន្តែគឺវាចង់និយាយឆាប់និយាយមកកុំនៅអ៊ំអៀនដូចក្មេងស្រីបើលោកប្រធានអនុញ្ញាតខ្ញុំនឹងនិយាយភ្លាមឆាប់និយាយមកវាពិបាកណាស់លោកត្រូវឲ្យខ្ញុំកំភ្លើងវែងប្រភេទ38យ៉ាងហោចណាស់100ដើមកំភ្លើងស្វ័យប្រវត្តិ20ដើមកំភ្លើងយន្តគ្រាប់បែក300គ្រាប់ឈប់សិនអូនចង់បានច្រើនពេកហើយហេតុអីបានជាឯងមិនយកកំភ្លើងនៅក្នុងឃ្លាំងយើងទៅទាំងអស់តែម្ដងទៅម៉ែណាអូល្អណាស់អរគុណលោកប្រធានកុំយល់សពឲ្យសោះលោកប្រធានលោកដឹងហើយឆ្លងកាត់សង្គ្រាមក្រោយនេះកងវរៈសេនាឯករាជ្យខ្ញុំអស់ធនធានហើយខ្ញុំមិនចង់និយាយទេតែលោកប្រធានបង្ខំឲ្យខ្ញុំនិយាយហើយបើកលៈទេសៈល្អយើងនឹងឲ្យកំភ្លើងឲ្យតបតាមចិត្តឯងតែកលៈទេសៈមិនល្អអង្គការយើងមិនអាចឲ្យតាមចិត្តឯងបានទេណាប៉ុន្តែមិនចាំបាច់និយាយទៀតទេឆាប់ទៅលោកប្រធានលោកសន្យាថាឲ្យកំភ្លើងនឹងតបមកខ្ញុំត្រូវទេនឹងហើយអាចសរសេរកិច្ចសន្យាបានទេចេញពីទីនេះទៅវឹកហាត់ឲ្យច្រើនហូរឈាមឲ្យតិចប្រាំងឡើងសមាមិត្តទាំងអស់គ្នាសម្រាប់5នាទីបើជាឯងហត់ដែរទេមិនអីទេលបងកើហៅខ្ញុំថាធីវ៉ាទៅបានហើយធីនវ៉ាឈ្មោះឯងពិតជាចំណែកណាស់រស្មីស៊ូឧត្តមសេនីយ៍លឺហៅរីកាចូលមកការវឹកហាត់យ៉ាងម៉េចទៅហើយម្នាក់ស្វាស្វែងណាស់ប៉ុន្តែបញ្ហាគឺក្របកំភ្លើងស្ដាប់យើងណាបាទថ្នាក់លើបានបញ្ជានេះជាបេសកកម្មទី1របស់ឯងប្រឹងប្រែងឡើងណាបាទស្ដាប់បញ្ជាដើមនៃកំណត់ថ្មីត្រូវចេញទៅហើយចាក់សត្រូវពីក្រោយជួបភ្នាក់ងារចរករីនៅភូមិឡាស៊ីនិងហែហមគេមកស្រុកយូទូវិញនេះជាភារកិច្ចសំខាន់ណាស់តើឯងធ្វើបានដែរទេបាទសូមលើកទឹកចិត្តចុះយល់ហើយឬនៅតែយើងធ្វើបានទេបានស្រែឲ្យលឺ